សួស្តីបងប្អូនទាំងអស់គ្នាយើងតមករៀនទៅមុខទៀតមករៀនទី53រៀនប្រកបនឹងនោណបន្តតថ្ងៃនេះយើងមកបញ្ចប់មករៀនប្រកបជាមួយនឹងព្យញ្ជនៈនោនិងសញ្ញាបន្តអញ្ចឹងបងប្អូនបានដឹងពីការប្រើប្រាស់នៃការប្រកបពាក្យជាមួយនឹងព្យញ្ជនៈនោនិងនោបន្តរួចមកហើយអញ្ចឹងលោកគ្រូមិនបានពយល់បន្ថែមទៀតទេគឺយើងទៅប្រកបនិងអានទាំងអស់គ្នាគោនោគួនគោនោគួនតោនោតួនតោនោតួនធោនោធួនធោនោធួនមួស្រអេមេមេនិងនោមានមួស្រអេមេមេនិងនោមានពស្រអេពេពេនិងនោពៀនពស្រអេពេពេនិងនោពៀនតួស្រអេទេទេនិងនោទៀនតួស្រអេទេទេនិងនោទៀនរស្រអេរេរេនិងនោរៀនរស្រអេរេរេនិងនោរៀនលោស្រអេលេលេនិងនោលៀនលោស្រអេលេលេនិងនោលៀនគោនិងនោគួនបន្តមួយគុណគោនោគួនបន្តមួយគុណគោនោគួនបន្តមួយគុណតោនោតួនបន្តមួយទុនតោនោតួនបន្តមួយទុនធោនោធួនបន្តមួយធុនធោនោធួនបន្តមួយធុនមួស្រអេមេមេនិងនោមានបន្តមួយមន់មួស្រអេមេមេនិងនោមានបន្តមួយមន់ពស្រអេពេពេនិងនោពៀនបន្តមួយពាន់ពស្រអេពេពេនិងនោពៀនបន្តមួយពាន់ពស្រអេពេពេនិងនោពៀនបន្តមួយពាន់តោស្រអេទេទេនិងនោទៀនបន្តមួយតាន់តោស្រអេទេទេនិងនោទៀនបន្តមួយតាន់រស្រអេរេរេនិងនោរៀនបន្តមួយរន់រស្រអេរេរេនិងនោរៀនបន្តមួយរន់លោស្រអេលេលេនិងនោលៀនបន្តមួយលាន់គោស្រអេកេកេនិងនោកេនគោស្រអេកេកេនិងនោកេនជួស្រអ៊ូជូជូនិងនោជួនជួស្រអ៊ូជូជូនិងនោជួនជួស្រអេជាជានិងនោជៀនបន្តមួយជាន់ជួស្រអេជាជានិងនោជៀនបន្តមួយជាន់ពស្រអ៊ូពូពូនិងនោពួនពស្រអ៊ូពូពូនិងនោពួនពស្រអេពេពេនិងនោពេនពស្រអេពេពេនិងនោពេនតោស្រអ៊ីទីទីនិងនោទៀនតោស្រអ៊ីទីទីនិងនោទៀនរស្រអ៊ីរីរីនិងនោរៀនរស្រអ៊ីរីរីនិងនោរៀនលោស្រអឺលឺលឺនិងនោលឿនលោស្រអឺលឺលឺនិងនោលឿនជួស្រអ៊ីជីដស្រអូដូដូនិងនោដូនជួស្រអ៊ីជីដស្រអូដូដូនិងនោដូនអានថាជីដូនអានថាជីដូនតួស្រអ៊ុតុ រស្រៈអេរ៉េរ៉េនិងណូរ៉េនតួស្រឧតុរស្រៈអេរ៉េរ៉េនិងណូរ៉េនអានថាទុរេនអានថាទុរេនមួស្រៈអេមេមួស្រៈអេមេមេនិងណូមានបន្តក់មួយមន់អានថាមេមន់មួស្រៈអេមេមួស្រៈអេមេមេនិងណូមានបន្តក់មួយមន់អានថាមេមន់អានថាមេមន់ជួស្រៈអើជើជើនិងងជើងពូស្រៈអេពេពេនិងណូពៀនអានថាជើងពៀនជួស្រៈអើជើជើនិងងជើងពូស្រៈអេពេពេនិងណូពៀនអានថាជើងពៀនអានថាជើងពៀនជួស្រអឺជឺជឺនិងណូជឿនលោស្រអឺលឺលឺនិងណូលឿនអានថាជឿនលឿនជួស្រអឺជឺជឺនិងណូជឿនលោស្រអឺលឺលឺនិងណូលឿនអានថាជឿនលឿនអានថាជឿនលឿនល្បះនេះអានថាពូនុនជូនកូនទៅសាលារៀនអានថាពូនុនជូនកូនទៅសាលារៀនល្បះនេះអានថាមីងអ៊ុនទិញមេមន់មីងជឿនអានថាមីងអ៊ុនទិញមេមន់មីងជឿន